Cambodian Idol រដូវកាលទី5វគ្គចាត់ Audition នាំមកជូនផ្ដាច់មុខដោយប្រើបៀក្រុតពេលវេលាល្អពេលវេលាជាមួយក្រុតពិសាដោយការទទួលខុសត្រូវនៃសេចក្ដីបើកម្លាំងក្រុតទទួលយកធម្មពលជាមួយក្រុតនៃសេចក្ដីកីឡា V Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាបាទលោកគ្រូជាតំណាងអរគុណលោកគ្រូគូភ្លេងអរគុណអរគុណទាំងអស់គ្នាចាប់ការងារមីសិនអរគុណរីត្រីសុស្ដីទីបំផុតការប្រឡងប្រជែងក្នុងវគ្គចាច់ Audition សប្ដាហ៍ទី1បានបញ្ចប់ហើយមានបេក្ខជនជាច្រើនបានទទួលភាពរីករាយពួកគេអាចឆ្លងផុតលំហអន្តរការមួយនេះបានដោយជោគជ័យបេក្ខជនដែលបានជាប់ជម្រើសពីវគ្គចាច់ Audition សប្ដាហ៍ទី1រួមមានបេក្ខជនគីសាវិនបេក្ខនារីណិតស្រីណាបេក្ខនារីអុកសូលីតាបេក្ខជនស៊ូសាយបេក្ខនារីស្រីរតនៈបច្ចនីបេក្ខជនដូចសុភាពបេក្ខជនលីមង្គលបេក្ខនារីខោស្រីមីបេក្ខជនអ៊ុយនិមិត្តបេក្ខជនសុកសុវិជាបេក្ខជនទឹកសេរីវឌ្ឍនាបេក្ខជនរៀបដាលីសានៅសប្តាហ៍ក្រោយការប្រឡងប្រជែងដ៏គួរឲ្យចាប់អារម្មណ៍នឹងបន្តកើតឡើងវគ្គចាត់ Audition សប្តាហ៍ទី2កំពូលគណៈកម្មការទាំង4រូបនៅតែដើរតួនាទីសំខាន់ក្នុងការសម្រេចចិត្តដើម្បីផ្តល់មហាឱកាសនិងផ្តល់សម្បត្តិមាសដល់បេក្ខជនជាច្រើនរូបទៀតសប្តាហ៍ក្រោយគឺរឹតតែប្លែករឹតតែសប្បាយតែសម្រាប់បេក្ខជនអាចមានអារម្មណ៍ផ្សេងពីនេះការប្រឡងប្រជែងរបស់ពួកគេអាចបង្កើតជារសជាតិថ្មីមួយបែបទៀតពេលខ្លះអាចនឹងស្រក់ទឹកភ្នែកក៏ថាបានជួបគ្នានៅថ្ងៃអាទិត្យសប្តាហ៍ក្រោយកម្មវិធី Cambodian Idol រដូវកាលទី5វគ្គចាត់ Audition សប្តាហ៍ទី2ជួបគ្នានៅថ្ងៃអាទិត្យចាប់ពីម៉ោង8យប់តទៅសូមកុំខកខានឲ្យសោះทางเนมอปลองเคมเบเดียนไอดอลเอ้ยบองง่ายลังสบายอูออมอตังเนี่ยกอมตรอมอตังเป๊กกะจุนยังยอสลึกเมียเตอเตียตัวอูดโดนตาตัวลัดตะพาอย่างนาก็เตราตะตุลยอแม่เนี่ยบอบบอนแคมเบเดียน